ូតអលីងយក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 ជាប់ត្រង់ណាលោណារបស់ខ្ញុំណាស់ដល់មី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 អានណាមីអានណាអត់ទេយូយូអូសោតអលីងយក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 ជាប់ត្រង់ណាyeah
េញយកអូអូមិនហើយ